ឃឹមឬទេសូមមានស្នេហ៍កុំបែរធ្វើប្រងើយបងស្ទើប្រេះទ្រូងទៅហើយម្ចាស់ក្លិនអើយសូមមេត្តារួននៅគ្មានអីបារាត្រីផនរស្មីចាំផ្លាតែទួងយ៉ាងណាចិនដាសុរងចាំឬទេសូមមានស្នេហ៍កុំបែរធ្វើប្រងើយបងស្ទើប្រេះទ្រូងទៅហើយម្ចាស់ក្លិនអើយសូមមេត្តារួននៅគ្មានអីបារាត្រីផនរស្មីចាំថ្លាចិនដាសុរងចាំចិនដា